ជំរាបសួរបងប្អូនទាំងអស់គ្នាជួបនឹងខ្ញុំម្ដងទៀតហើយចាថ្ងៃនេះខ្ញុំចង់ចែករំលែកពីរបៀបបុកកំបោរបង្គាវាជាជួយឆ្ងាញ់មុននឹងមើលពីរបៀបធ្វើនិងគ្រឿងផ្សំបងប្អូនអាចសាកបងប្អូនកុំភ្លេចជួយ Subscribe Channel នេះមួយផងដើម្បីទទួលបានវីដេអូថ្មីចាឥឡូវយើងមើលពីរបៀបធ្វើនិងគ្រឿងផ្សំទាំងអស់គ្នាចាឥឡូវយើងមើលពីរបៀបធ្វើទាំងអស់គ្នាដំបូងយើងដាក់ម្ទេសចូលមកម្ទេសចំនួន4គ្រាប់បុកនឹងពីចាយើងបុកវាមកចូលគ្នាចឹងណាហើយយើងដាក់អំបិលចូលមកចានេះប៊ីចេងយើងដាក់ប៊ីចេងចូលមកម្សៅស៊ុបរ៉ឌីចូលមកចាំទៅមើលដាក់ស្ករចូលដាក់ស្ករយកពីស្ព្រាចឹងណាតាមស្គាល់មួយស្ព្រាទៅសាប្រៃប្រាក់តាមស្គាល់ទៀតណាខ្ញុំដាក់លីទាផ្សេងទៀតខាងអត់មាត់ជាងលីដើម្បីថែមរសជាតិវិញយើងអាចតាមស្គាល់ទៅបានពេលពុទ្ធទៅពេល
ឆាយើងទៅ10គីឡូបានดูหัวใช้กำลังจัดสวายจ่ายเลยสวายนึกฉันมาจะรู้ใช้จ่ายบ้านมันนั่นจานไหนเราลองใส่น้ำมือบาช่างฮาลมอนบองไปอาศัยเดินทุกวันเดินแต่บ้านจะจังการในแคมป์สมกรสำหรับการตามด้านตัวในช่องนี้ขยมសូមកុំភ្លេចចូលចុច Subscribe ចំណុចខ្ញុំផងដើម្បីបន្តវីដេអូថ្មីៗពីខ្ញុំចា៎ជិតចំណាយសូមអរគុណសូមជម្រាបលា